បាទទូរទស្សនិកជនយើងក៏លើកទៅមើលព័ត៌មានដាច់ដោយឡែកមួយតាក់ទងទៅនឹងកិច្ចខិតខំប្រឹងប្រែងស្ដារទំនាក់ទំនងឡើងវិញរវាងប្រទេសជិតខាងគឺជប៉ុនហើយនិងការប្រទេសកូរ៉េខាងត្បូងនៅសប្តាហ៍នេះគឺនឹងមានជំនួបបាទរវាងជប៉ុនហើយនិងប្រទេសកូរ៉េខាងត្បូងនឹងកើតឡើងបើមានការប្រែប្រួលទេនោះអ្វីទៅដែលជាគោលបំណងសំខាន់ហើយនឹងអាចមានប្រធានបទសំខាន់អ្វីអាចនឹងលើកឡើងនៅក្នុងជំនួបរវាងជប៉ុននិងកូរ៉េខាងត្បូងនៅសប្តាហ៍នេះព័ត៌មានកាន់តែពិសាសូមជួបជាមួយលោកណនរីណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិមួយរូបទៀតរបស់ទូរទស្សន៍ព័ត៌មាន BTV លោកណាជារួមតើគេអាចដឹងបានទេអ្វីទៅដែលជាគោលបំណងសំខាន់រវាងជប៉ុនហើយនិងកូរ៉េខាងត្បូងដែលត្រូវជួបគ្នានៅក្នុងសប្តាហ៍នេះបាទរឿងការខាងរវាងជប៉ុននិងកូរ៉េខាងត្បូងនេះគឺមានរឿងចាក់ប្រេះច្រើនបើតាមការចុះផ្សាយរបស់សារព័ត៌មានយូមីនីអូរីតែបានចុះផ្សាយការពីទឹកមិញនេះគឺជំនួបរវាងលោកយូហេយូស៊ីហ្គេសូកានៅក្នុងប្រទេសជប៉ុននិងប្រធានាធិបតីកូរ៉េខាងត្បូងគឺលោកមុនជេដែលនឹងធ្វើឡើងនៅថ្ងៃសប្តាហ៍នេះគឺតោតសំខាន់ទៅលើបញ្ហាដែលធ្វើឲ្យទំនាក់ទំនងប្រទេសទាំងពីរមិនល្អប្រសើរក្នុងនោះគឺបញ្ហាប្រវត្តិសាស្ត្រទីមួយពាក់ព័ន្ធនឹងចំនួនដែនដីគឺកោះដុកដូដែលខាងកូរ៉េខាងត្បូងហៅដុកដូជប៉ុនហៅថាតាកេស៊ីម៉ាដែលមានន័យថាប្រជុំកោះឫស្សីកូរ៉េខាងត្បូងថាដុកដូនេះគឺជាប្រជុំកោះឯកការដែលនៅឆ្ងាយដាច់ពីគេឯងអញ្ចឹងបញ្ហានេះគឺនៅតែជាចំនួនរឿងទីទាំងពីរក្នុងការធ្វើនីតិចរអីជាដើមហើយមួយទៀតគឺបញ្ហាប្រវត្តិសាស្ត្រដែលប្រទេសទាំងពីរឧស្សាហ៍ជួបប្រកែងគ្នាឧស្សាហ៍មិនសប្បាយចិត្តជាមួយគ្នាគឺបញ្ហាការសងថ្លៃកម្លាំងពលកម្មដោយបង្ខំក្នុងសម័យសង្គ្រាមលោកលើកទី2រយៈពេលពីឆ្នាំ1910ដល់ឆ្នាំ1945ក្រោមអាណានិគមរបស់ជប៉ុននៅប្រទេសកូរ៉េខាងត្បូងរួមជាមួយនឹងការសងថ្លៃដល់ជនរងគ្រោះដែលគេហៅថា Comfort Woman គឺជាស្ត្រីបម្រើផ្លូវភេទទាហានជប៉ុននាសម័យនោះមួយទៀតគឺបញ្ហាពាណិជ្ជកម្មក៏ជាបញ្ហាសំខាន់មួយដែរដែលប្រទេសទាំងពីររយៈកាលចុងក្រោយនេះគឺមើលមុខគ្នាមិនសូវចំទេដោយសារតែពេលដែលតឡាការកូរ៉េខាងត្បូងតែងតែលំអៀងកាត់ឲ្យក្រុមហ៊ុនជប៉ុនចាញ់ក្តីជាបន្តបន្ទាប់តែធ្វើឲ្យប្រទេសជប៉ុនដកប្រទេសកូរ៉េខាងត្បូងចេញពីបញ្ជីគេហៅថា White List គឺជាបញ្ជីនៃដៃគូពាណិជ្ជកម្មសំខាន់ហ្នឹងដោយបានហាម5ឬក៏រឹតបន្តឹងការនាំចេញនៅសារធាតុកម្រក្នុងការបម្រើឲ្យវិស័យផលិតអេក្រង់ឬក៏ LCD ជាដើមដែលធ្វើឲ្យកូរ៉េខាងត្បូងយល់ថាការធ្វើបែបនេះគឺជប៉ុនចង់សងសឹកព្រោះតែរឿងអតីតកាលហើយនៅពេលដែលគេដាក់បន្ទុកឲ្យមានការសងថ្លៃគួយខាតឬថាប៉ះប៉ូវទៅទឹកចិត្តរបស់ជនរងគ្រោះបែរជាយកបញ្ហាប្រតិកម្មមកធ្វើជាអាវុធជាមួយប្រទេសខាងត្បូងនេះគឺបញ្ហា3ធំធំនេះដែលតែងតែលោកបន្លាចឲ្យពីគីទាំងពីរមើលមកគ្នាមិនទៅចំទេទោះបីជាមានទំនាក់ទំនងខ្លះតែក្នុងនាមជាសម្ព័ន្ធមិត្តសារអាមេរិកទាំងពីរហ្នឹងគេមើលឃើញល្អជាមួយគ្នាក៏ដោយក៏ប៉ុន្តែនៅខាងក្រៅវេទិកាគឺថាមិនទៅល្អជាមានជាមួយគ្នាទេតើគេអាចមានក្តីរំពឹងកម្រិតណាដែរនៅក្នុងជំនួបរវាងប្រមុខដឹកនាំទាំងពីរនៅពេលនេះថាអាចនឹងស្ដារនៅស្ថានភាពទំនាក់ទំនងដែលមានភាពតានតឹងជាមួយគ្នាកន្លងមកនោះបានបាទបើខាងកូរ៉េខាងត្បូងក៏បានលើកឡើងថានៅពេលនេះគឺជំនួបនេះមិនទាន់ប្រកាសថាអាចកើតឡើងដោយការគ្រប់គ្រងទីដោយសារតែមានបញ្ហាមួយកើតឡើងកាលពីថ្ងៃសប្តាហ៍ឡើងទៅនេះគឺដោយសារតែឯកប្រមុខការទូតរបស់ជប៉ុនប្រចាំនៅទីក្រុងសេអ៊ូលនឹងបានធ្វើអត្ថាធិប្បាយពាក់ព័ន្ធនឹងការលើកឡើងរបស់លោកមុនជេអ៊ីនដែលថាមេដឹកនាំកូរ៉េខាងត្បូងគឺស្បស្បាយណាស់ដើម្បីស្ដារទំនាក់ទំនងឲ្យបានល្អប្រសើររវាងប្រទេសទាំងពីរគឺជប៉ុននិងកូរ៉េខាងត្បូងការលើកឡើងបែបនេះទើបធ្វើឲ្យប្រមុខការទូតរបស់ជប៉ុននឹងធ្វើអត្ថាធិប្បាយតបថាការនិយាយរបស់លោកមុនជេស្មើនឹងការលួងអារម្មណ៍ខ្លួនឯងឬក៏ថាធ្វើឲ្យខ្លួនឯងមានការចាប់អារម្មណ៍ពីពលរដ្ឋកូរ៉េការពិតគឺលោកមុនជេអ៊ីនហើយជាអ្នកដឹកនាំដឹករឿងរ៉ាវពាក់ព័ន្ធក្នុងរឿងអតីតកាលកន្លងមកហើយនៅពេលនេះខ្លួនជិតផុតអាណត្តិដើម្បីស្ដារមុខមាត់សម្រាប់បាក់របស់ខ្លួនឯងដែលនឹងត្រូវបោះឆ្នោតនាពេលខាងមុខគឺបានលើកអំពីបញ្ហាទាំងនេះមកដែលធ្វើឲ្យកូរ៉េខឹងហើយកូរ៉េថាបើសិនជាជប៉ុនមិនឆ្លើយតបទេចំនួននោះមិនអាចកើតឡើងបានទេហើយខាងពីជប៉ុនថាអាចនឹងដកមុខការទូតរបស់ខ្លួនប្រចាំនៅក្រុងសេអ៊ូល
ប៉ុន្តែថាបើសិនជាមានជំនួបនេះកើតឡើងមែនបញ្ហាដែលមានការប្រេះស្រាំច្រើនចំនួនហើយនេះថាវាអាចមានភាពធូរស្រាលខ្លះដូច្នេះជារួមគឺជប៉ុនបានលើកឡើងថារឿងទាំងនេះគឺអាស្រ័យលើកូរ៉េទេជប៉ុនចាំតែធ្វើតាមតាមតែឆ្លើយតបតែប៉ុណ្ណោះបើកូរ៉េជួបក៏ជួបបើកូរ៉េមិនជួបក៏ស្រេចតែកូរ៉េចុះនេះគឺខាងពីជប៉ុនតែគេមើលឃើញជារួមថាជប៉ុនអាចមានការសម្របសម្រួលឲ្យមានការជួបគ្នាទោះបីជានិយាយជាផ្លូវទូតបែបនេះក៏ដោយបាទសូមអរគុណលោករីណាអញ្ចឹងយើងបន្តតាមដានបន្តទៀតថាតើជំនួបតើពិតជាអាចកើតមានឡើងទេនៅក្នុងសប្តាហ៍នេះហើយបើសិនជាកើតមានឡើងតើអាចនឹងទទួលបានលទ្ធផលយ៉ាងណាយើងបន្តតាមដានជម្រាបលាបាទ